ដោយឡែកមន្ត្រីជាន់ខ្ពស់ក្រសួងបរិស្ថានបានបញ្ជាក់ថាដល់ពេលដែលយើងត្រូវរួមគ្នាដើម្បីស្ដារតំបន់ដីសើមឡើងវិញហើយត្បិតថាតំបន់ដីសើមនេះគឺជាធនធានមួយរបស់កម្ពុជាដែលមានសារៈសំខាន់សម្រាប់មនុស្សនិងធម្មជាតិការស្ដារតំបន់ដីសើមឡើងវិញដែលជាប្រធានបទមួយដ៏មានសារៈសំខាន់និងរំលឹកដាស់តឿនយើងទាំងអស់គ្នានិងប្រាប់យើងថាដល់ពេលសម្រាប់យើងទាំងអស់គ្នាស្ដារឡើងវិញនៅតំបន់ដីសើមដែលជាធនធានដ៏មានសារៈសំខាន់មិនអាចកាត់ថ្លៃបានសម្រាប់មនុស្សនិងធម្មជាតិនេះនេះជាមតិលើកឡើងក្នុងទិវាតំបន់ដីសើមពិភពលោកឆ្នាំ2023ដែលអញ្ជើញជាគណៈអធិបតីភាពដោយឯកឧត្តមស្រុនដារិតរដ្ឋលេខាធិការក្រសួងបរិស្ថាននិងឯកឧត្តមឆៃម៉ាទីណាល់អភិបាលរងខេត្តបាត់ដំបងឯកឧត្តមស្រុនដារិតរដ្ឋលេខាធិការបានលើកឡើងថាការបាត់បង់តំបន់ដីសើមតាមរយៈការប្រើប្រាស់តំបន់ដីសើមសម្រាប់ជីវភាពប្រចាំថ្ងៃរបស់មនុស្សការកែប្រែតំបន់ដីសើមដើម្បីបម្រើដល់វិស័យកសិកម្មការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធការស្រោចស្រពការលុបរុចាក់បំពេញតំបន់ដីសើមសម្រាប់ការអភិវឌ្ឍនិងការសាងសង់លំនៅឋាននិងសំណង់ផ្សេងៗជាមួយគ្នានេះការបំពេញនិងប្រមូលផលពីតំបន់ដីសើមហួសកម្រិតរួមជាមួយវត្តមានប្រភពរាតត្បាតនិងកត្តាចង្រៃកំពុងបង្កគ្រោះថ្នាក់ដល់ប្រព័ន្ធអេកូឡូស៊ីតំបន់ដីសើមឯកឧត្តមបន្តទៀតថាជាក់ស្ដែងនាពេលថ្មីៗនេះតំបន់ដីសើមបឹងទន្លេសាបដែលមានភូមិសាស្ត្រស្ថិតក្នុងខេត្តទាំង6រួមទាំងខេត្តបាត់ដំបងបានទទួលរងបញ្ហាដោយបានរៀបរាប់ខាងលើជាពិសេសការទន្ទ្រានកាន់កាប់ដីខុសច្បាប់ពីជនខិលខូចមួយក្តាប់តូចដែលធ្វើឲ្យប៉ះពាល់ដល់តំបន់ដីសើមដ៏មានសារៈសំខាន់នេះដោយមើលឃើញគុណតម្លៃនិងបញ្ហាប្រឈមដែលកំពុងកើតមាននៅក្នុងតំបន់ដីសើមបឹងទន្លេសាបយើងនេះរាជរដ្ឋាភិបាលដែលមានសម្ដេចអគ្គមហាសេនាបតីតេជោនាយករដ្ឋមន្ត្រីជាប្រមុខបានដាក់ចេញនូវអនុសាសន៍ណែនាំដល់ក្រសួងស្ថាប័នពាក់ព័ន្ធនិងអាជ្ញាធរមានសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់ចាត់វិធានការជាបន្ទាន់ឆ្លើយតបនឹងបញ្ហាប្រឈមខាងលើដោយបានដកហូតយកមកវិញនៅផ្ទៃដីដែលបានទន្ទ្រានកាន់កាប់ក្នុងតំបន់3កែសម្រួលព្រំប្រទល់តំបន់2និងស្ដារតំបន់ដែលទទួលរងការទន្ទ្រានទាំងនេះតាមរយៈការដាំស្ដារព្រៃលិចទឹកឡើងវិញនិងថែរក្សាដំណោះព្រៃលិចទឹកជាថ្មី